នោះរឿងធំហើយដ្រូនអាមេរិកធ្លាក់ក្នុងសមុទ្រខ្មៅក្រោយរុស្ស៊ីស្ទាក់ចាប់ដ្រូនខ្ជុះអំណាចរបស់យោធាអាមេរិកបានធ្លាក់ចូលទៅក្នុងសមុទ្រខ្មៅកាលពីថ្ងៃអង្គារទី14បន្ទាប់ពីត្រូវបានស្ទាក់ចាប់ដោយយន្តហោះចម្បាំងរុស្ស៊ីក្នុងឧបតហេតុបែបនេះជាលើកដំបូងចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនជាងមួយឆ្នាំមុន មន្ត្រីបញ្ជាការបានយល់ថាយន្តហោះចម្បាំងស៊ូ-21ប្រាំពីរមួយគ្រឿងបានហោះប៉ះស្នាប់ចាក់របស់ដ្រូនដែលធ្វើឲ្យវាមិនអាចដំណើរការបានខណៈក្រសួងការពារជាតិរុស្ស៊ីស្ដីបន្ទោសថាការហោះលឿនស្រាវកាច់កងពេកនៃដ្រូនសម្រាប់ការធ្លាក់នេះហើយថាយន្តហោះរបស់ខ្លួនមិនបានប៉ះវានោះទេបន្ទាប់បីជាគ្មានមនុស្សបាត់បង់ជីវិតក៏ដោយក៏ប៉ុន្តែវាជាការរំលឹកអំពីហានិភ័យនៃការប្រឈមមុខដាក់គ្នាដោយផ្ទាល់រវាងសហរដ្ឋអាមេរ
ក្រសួងការបរទេសអាមេរិកបានកោះហៅអាយកៈរដ្ឋទូតរុស្ស៊ីជំវិញឧបត្តិហេតុនេះយន្តហោះរុស្ស៊ីស៊ូ22 ចំនួនពីគ្រឿងបានអនុវត្តនៅអ្វីដែលយុទ្ធអាមេរិកបរិនីយថាយន្តហោះចម្បាំងរុស្ស៊ីបានស្រោចប្រេងឥន្ធនៈលើដ្រូនអឹមឈូណានដែលប្រហែលជាព្យាយាមធ្វើឲ្យវាមើលមិនឃើញឬធ្វើឲ្យខូចហើយហោះពីមុខវាក្នុងចលនាដែលគ្មានសុវត្ថិភាព យុទ្ធអាមេរិកបាននិយាយថាបន្ទាប់ពីប្រហែល30ទៅ40នាទីនៅម៉ោង7និង3នាទីព្រឹកយន្តហោះមួយបានហោះបុកជាមួយនឹងដ្រូនបណ្ដាលឲ្យវាធ្លាក់ឧត្តមសេនីយ៍កងទ័ពជើងអាកាសរបស់អាមេរិកលោកចេមហិកឃើដែលមើលការខុសត្រូវក្នុងកងកម្លាំងការពារអាមេរិកក្នុងតំបន់បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថា ដ្រូនអឹមឈូណានរបស់យើងកំពុងធ្វើប្រតិបត្តិការជាប្រចាំនៅក្នុងដែនអាកាសអន្តរជាតិ នៅពេលដែលវាត្រូវបានស្ទាក់និងបុកដោយយន្តហោះរុស្ស៊ីបណ្ដាលឲ្យធ្លាក់និងបាត់បង់ដ្រូនអឹមឈូណានទាំងស្រុងប៉ុន្តែទង្វើគ្មានសុវត្ថិភាពនិងគ្មានវិជ្ជាជីវៈរបស់រុស្ស៊ីបិះតែបណ្ដាលឲ្យយន្តហោះចម្បាំងទាំងពីរធ្លាក់ផងដែរកម្ពុជាក្រសួងការពារជាតិរុស្ស៊ីបានបដិសេធថាយន្តហោះរបស់ខ្លួនមិនបានប៉ះទេក្រសួងបាននិយាយថាដ្រូនអាមេរិកធ្លាក់ចូលទឹកសមុទ្រតែសារតែការហោះហើរលឿនស្លេវហើយថាដ្រូនបានហោះ ទាំងបិទឧបករណ៍បញ្ជូនសញ្ញារបស់វាក្រសួងបាននិយាយថាយន្តហោះចម្បាំងរុស្ស៊ីមិនបានប្រើអាវុធនៅលើយន្តហោះរបស់ខ្លួនមិនបានបើកប៉ះជាមួយនឹងដ្រូនហើយបានត្រឡប់ទៅកាន់អាកាសយានដ្ឋានវិញដោយសុវត្ថិភាពចំពោះអត្ថបទព័ត៌មាននេះដែរសូមអញ្ជើញតែប៉ុណ្ណេះសូមអរគុណសូមគោរពលា